Assalamualaikum warahmatullahi wabarakatuh បងប្អូនទាំងអស់ជាទីស្រឡាញ់តើអ្នកទាំងអស់គ្នាមានដឹងដែរឬទេថានៅពេលដែលយើងញៀននឹងអំពើបាបយើងសាងអំពើបាបដដែលដដែលម្ដងហើយម្ដងទៀតដោយគ្មានការតោបាត់ដោយគ្មានការសារភាពកំហុសចំពោះអល់ឡោះស៊ុបហានាហូវតាអាឡាដោយគ្មានការវិលត្រឡប់ទៅរកអល់ឡោះស៊ុបហានាហូវតាអាឡាគឺនឹងធ្វើឲ្យដួងចិត្តរបស់យើងនោះស្ងប់ចុះស្ងប់ដោយបន្ទូលរបស់អល់ឡោះស៊ុបហានាហូវតាអាឡាដែលអល់ឡោះស៊ុបហានាហូវតាអាឡាទ្រង់បានមានបន្ទូលថាកិលបលរានអាឡាកូលូប៊ីហឹមមាកានូយកស៊ីបូមានន័យថាទេទួយទៅវិញអំពើបាបដែលពួកគេបានសាងនោះវាបានគ្របដណ្ដប់លើដួងចិត្តរបស់ពួកគេនៅក្នុងអាយ៉ាត់នេះអាល់ហាសានអល់បាស្រីរ៉ាហីមហ៊ុលឡោះគាត់បាននិយាយថាអតតរូណាមលអ៊ីរ៉ានេះមានន័យថាតើអ្នកទាំងអស់គ្នាមានដឹងដែរឬទេអ្វីជាការគ្របដណ្ដប់នោះគាត់បាននិយាយថាអាធម្មូបាដាធម្មីវាធម្មូបាដាធម្មីហិតយមូតលកលបមានន័យថាវាគឺជាការសាងអំពើបាបបន្ទាប់មកសាងអំពើបាបហើយសាងអំពើបាបបន្ទាប់មកសាងអំពើបាបមានន័យថាការសាងអំពើបាបដដែលដដែលរហូតដល់ធ្វើឲ្យដួងចិត្តស្លាប់នេះហើយគឺជាការញៀននឹងអំពើបាបវានឹងធ្វើឲ្យដួងចិត្តរបស់យើងស្លាប់ទោះបីជារាងកាយរបស់យើងរស់រានមានជីវិតក៏ដោយ